ក្នុងពីនៃប្រវត្តិអតីតមហាសង្ឃចៅកនអ៊ីងព្រះអង្គបានរៀបចំគោលនយោបាយកម្លាំងទ័ពដើម្បីកុំឲ្យមានការបះបោរណាមួយកើតឡើងព្រះអង្គបានបញ្ជាឲ្យកងអង្គរាជវាំងបែងចែកជា 3ហើយពួកគេទាំងអស់ត្រូវបញ្ជាដោយព្រះអង្គផ្ទាល់ពួកគេមានសិទ្ធិអំណាចក្នុងការចល័តទ័ពប៉ុន្តែគ្មានសិទ្ធិបញ្ជាកងទ័ពដោយផ្ទាល់ចំណែកឯមេទ័ពមានសិទ្ធិបញ្ជាទ័ពប៉ុន្តែមិនមានអំណាចក្នុងការចល័តទ័ព ដូចនេះពួកគេមានសិទ្ធិហាមឃាត់គ្នាទៅវិញទៅមកចំពោះការអនុវត្តគោលនយោបាយការពារខាងក្នុងនិងខាងក្រៅការគ្រប់គ្រងខាងក្នុងនិងខាងក្រៅកងទ័ពពាក់កណ្ដាលត្រូវបានឈរជើងក្នុងរាជធានីហើយពាក់កណ្ដាលទៀតត្រូវឈរជើងកន្លែងផ្សេងៗគ្នាដោយហេតុនេះអាចលុបបំបាត់បញ្ហាការបះបោររបស់មេទ័ពដោយរាជវង្សថាងនិងរាជវង្សទាំង5ចំណែកឯនយោបាយមានការផ្លាស់ប្ដូរយ៉ាងខ្លាំង ត្រូវបានអនុម័តដើម្បីពង្រឹងអំណាចកណ្ដាលនៅក្នុងរាជវង្សសុងមានខេត្តចំនួន 3 សានស៊ូមេងស៊ីនិងចុងស៊ូនៅបង្កើតសាលប្រជុំនៅក្រុងបានចុងដែលជាសាលកិច្ចការនយោបាយរដ្ឋបាលកណ្ដាលបានអនុវត្តការបំបែកអំណាចយោធាមន្ត្រីស៊ីវិលនិងហិរញ្ញវត្ថុការធ្វើបែបនេះធ្វើឲ្យឋានៈនិងអំណាចរបស់មន្ត្រីចុះខ្សោយ សុជីវធររបស់មន្ត្រីដែលពីមុនត្រូវអង្គុយនិយាយជាមួយស្ដេចត្រូវលុបបំបាត់ចោលដោយឈរនិយាយជំនួសវិញបេសកជនផ្ទាល់ខ្លួនព្រះអង្គត្រូវបានអនុញ្ញាតឲ្យទទួលបន្ទុកបញ្ជាយោធាទើបកងទ័ពអាចចល័តបានខេត្តចុងស៊ូគឺជារដ្ឋបាលកណ្ដាលទី 2 ព្រឹត្តិការណ៍សំខាន់ៗទាំងអស់ត្រូវក្រុមប្រឹក្សាអធិរាជរាយការណ៍ទៅប្រជាអធិរាជដោយផ្ទាល់ទើបអនុម័តបាន បេសកជនរដ្ឋបាលកណ្ដាលទាំង3ទទួលបន្ទុកសួយសារអង្គរពីគ្រប់ទិសទីនិងហេរញ្ញវត្ថុជាតិបេសកជនទាំង3ត្រូវបានបញ្ជាដោយលោកយ៉ាន់ទីទូស៊ឺនិងហួពូបេសកជនដឹកជញ្ជូនក្នុងស្រុកត្រូវបានបង្កើតឡើងដើម្បីដឹកជញ្ជូនប្រាក់ចំណូលក្នុងស្រុកភីច្រើនទៅកាន់ឃ្លាំងរាជវាំងលើកលែងតែផ្នែកតូចមួយចំនួននៃចំណូលពន្ធរដ្ឋនិងស្រុកនៅសេសសល់ត្រូវគ្រប់គ្រងដោយរដ្ឋបាលកណ្ដាល តុលាការអធិរាជបានបង្កើតឡើងឈ្មោះថាយូស៊ីតៃជាស្ថាប័នត្រួតពិនិត្យខ្ពស់បំផុតដែលត្រូវបែងចែកជា3ទៀតគឺស្ថាប័នតៃយានដាយានិងឆាយានយូស៊ឺចុងគឺជាមន្ត្រីខ្ពស់បំផុតក្នុងស្ថាប័នយូស៊ីតៃមន្ត្រីតុលាការក្នុងស្រុកទាំងអស់ត្រូវបានបម្រើដោយមន្ត្រីស៊ីវិលដែលត្រូវបានបញ្ជូនដោយរដ្ឋាភិបាលកណ្ដាល ហើយការកាត់ទោសប្រជាជីវិតគឺត្រូវដាក់រដ្ឋបាលកណ្ដាលដើម្បីត្រួតពិនិត្យនិងអនុម័តជាមុនសិនទន្ទឹមនឹងនោះប្រព័ន្ធប្រឡងដើម្បីរើសមន្ត្រីរាជការត្រូវបានពង្រឹងហើយមានវិធានការជាបន្តបន្ទាប់ដើម្បីទប់ស្កាត់ការផ្លាស់ប្ដូរនិងការអនុវត្តវិធីសាស្ត្រប្រកបដោយប្រសិទ្ធភាពដូចជាការចាក់សោប្រព័ន្ធបិទជិតការកត់ឈ្មោះការប្រឡងពិសេសដើម្បីជ្រើសរើសអ្នកមានទេពកោសល្យសម្រាប់នគរ ចាប់តាំងពីចៅកាន់អ៊ីងជាអធិរាជនៃមហាសង្ឃបានឡើងគ្រងរាជព្រះអង្គបានយកចិត្តទុកដាក់ជាពិសេសចំពោះមន្ត្រីរាជការនិងអ្នកអសរសាស្ត្រព្រះអង្គបានឆ្លាក់ទៀងថ្មមួយដែលបានដាក់វាក្នុងប្រាសាទដូនតាវាត្រូវបានគេហៅថាដុំថ្មសម្បត្តិមានពាក្យសច្ចាប្រណិធានចំនួន 3 នៅលើវា 1កូនចៅនៃគ្រូសាឆាយមិនត្រូវបានទទួលទោសពីបទឧក្រិដ្ឋរបស់ពួកគេឡើយ ទី 2 គ្មានអ្នកប្រាជ្ញឬអ្នកដែលសរសេរសម្បទតាក់ទងនឹងរឿងនយោបាយត្រូវស្លាប់ទេ ទី 3 កូនចៅត្រូវតែគោរពវា ម្យ៉ាងវិញទៀតបន្ទះថ្មឆ្លោះបញ្ចាំងពីការអត់ឱនទោសរបស់ព្រះអង្គចំពោះគ្រួសារឆាយដែលជាគ្រួសារនៃរាជវង្សចៅដែលព្រះអង្គបានផ្ដួលរលំ ហើយវាក៏ឆ្លុះបញ្ចាំងពីការសង្កត់ធ្ងន់របស់រាជវង្សសុងទៅលើមន្ត្រីរាជការ ចាប់តាំងពីសម័យរាជវង្សសុងអធិរាជនិងអ្នកប្រាជ្ញបានរួមគ្នាគ្រប់គ្រងពិភពលោកសេដ្ឋកិច្ចទំនិញត្រូវបានអភិវឌ្ឍយ៉ាងខ្លាំងហើយសង្គមក៏រីកចម្រើនការច្នៃប្រឌិតធំៗចំនួន 2 ក្នុងចំណោមការច្នៃប្រឌិតធំៗចំនួន4គឺរំសេត្រូវបានបង្កើតឡើងនិងការបោះពុំបានបង្ហាញខ្លួនក្នុងរាជវង្សសុងការចាប់ដើមលុយក្រដាសក៏បង្ហាញខ្លួនក្នុងរាជវង្សសុងដែររឿងទាំងនេះមិនមែនជារឿងចៃដន្យនោះទេបរិយាកាសសង្គមនៃរាជវង្សសុងមានភាពច្បាស់លាស់នឹងនៅ អ្នកចេះអសរហ៊ាននិយាយពិភាក្សារឿងនយោបាយនយោបាយមានភាពធូររលុងនិងប្រជាធិបតេយ្យដែលរឿងទាំងនេះស្ទើរតែគ្មានក្នុងរាជវង្សចិនជាច្រើនទៀត
នេះជាកម្លាំងទ្រង់របស់អធិរាជទី1នៃមហាសង្ឃចៅក្វាងអ៊ីងទោះបីជារាជវង្សសង្ឃបានសង្កត់ធ្ងន់លើភាពស៊ីវិល័យនិងការគៀបសង្កត់អំណាចយោធាដើម្បីកុំឲ្យមានការបះបោរផ្ដួលរំលំកើតឡើងក៏ដោយតែក៏នៅមានភាពខ្វះខាតមិនអាចលះបង់បានរាជវង្សសង្ឃក្នុងសម័យកម្ពុជានៃការអភិវឌ្ឍសង្គមសក្តិភូមិបុរាណក្នុងប្រទេសចិនហើយជីវភាពរបស់ប្រជារាស្ត្រមានទ្រព្យសម្បត្តិហូរហៀរ អព្រិបធៀបទៅនឹងរាជវង្សយានមិញនិងឆេងក្នុងចំនួនក្រោយការរស់នៅរបស់ប្រជាជនកាន់តែប្រសើរជាច្រើនទោះបីជាព្រះអង្គដណ្ដើមនគរពីកុមារកំព្រានិងស្ត្រីមេម៉ាយនៃរាជវង្សចៅសម័យក្រោយនៃមហាថាងក៏ដោយវាក៏ជាជំរើសនៃប្រវត្តិសាស្ត្រដែលជាមិនរួចទៅហើយតែក៏វាមិនប៉ះពាល់ដល់កូនចៅជំនាន់ក្រោយរបស់គ្រួសារតកោឆាយនៃរាជវង្សចៅផងដែរ ព្រះអង្គមានការយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះគ្រួសារនេះសំខាន់ជាងនេះទៅទៀតព្រះអង្គបានសម្រេចបានការបង្រួបបង្រួមទឹកដីប្រទេសចិនភាគច្រើននិងបង្កើតសម័យកាលជាលងដ៏រុងរឿងធ្វើឲ្យរាជវង្សសង្ឃក្លាយជារាជវង្សដ៏អស្ចារ្យដែលប្រជារាស្ត្រចិនកោតសរសើររហូតមកដល់សព្វថ្ងៃវាងអានស៊ឺគឺជាអ្នកប្រាជ្ញនិងជាកំណែទម្រង់ដ៏អស្ចារ្យក្នុងរាជវង្សសង្ឃបានវិនិច្ឆ័យចៅក្វាន់អ៊ីងថា មានប្រាជ្ញានិងការយល់ដឹងពិសេសអាចមើលធ្លុះចិត្តគំនិតរបស់មនុស្សទ្រង់បានប្រើទេពកោសលអស់ពីសមត្ថភាពដើម្បីបំពេញកាតព្វកិច្ចនិងរៀបចំរឿងជាច្រើនដូច្នេះទ្រង់អាចគ្រប់គ្រងមេតបបង្ហាត់ទីហ៊ានការពារពួកកុលសម្ព័ន្ធសៀងនូនិងការបះបោរក្នុងនគរបញ្ហាពុនដកូខើត្រូវបានលុបបំបាត់ចោលការដាក់ទណ្ឌកម្មដកូខើក៏ត្រូវបានបញ្ឈប់អំណាចពួកអភិជនត្រូវបានលុបចោល មន្ត្រីពុករលួយនិងមន្ត្រីរំលោភបំពានច្បាប់ត្រូវផ្ដន់ទីតោសហើយភាពសាមញ្ញនិងសន្សំសំចៃត្រូវបានដាក់ជាដំបូងក្នុងពិភពលោកប្រវត្តិវិទូបានមើលឃើញថាចៅក្វាន់អ៊ីងមានឋានៈជាប្រវត្តិសាស្ត្រខ្ពង់ខ្ពស់ទើបមនុស្សចំនួនក្រោយគ្រប់បូជាទ្រង់បន្ទាប់ពីសោយរាជ្យបានដាក់7ឆ្នាំព្រះអង្គបានសោយទីវង្គតនៅឆ្នាំ947ក្នុងព្រះជន្ម48ព្រះវស្សា ប្អូនប្រុសរបស់ទ្រង់គឺចៅក្វាន់អ៊ីងឡើងគ្រងជាអធិរាជជំនួសទោះបីបុត្ររបស់ព្រះអង្គពីរទៀតធំធាត់អាចគ្រងរាជបានក៏ដោយតែព្រះមេដាចៅក្វាន់អ៊ីងបានលើកប្អូនប្រុសរបស់គាត់ឲ្យឡើងសោយរាជបន្តតើមានមូលហេតុអ្វីខ្លះបានចៅក្វាន់អ៊ីងឡើងសោយរាជបន្តពីចៅក្វាន់អ៊ីងខ្ញុំនឹងរៀបរាប់ប្រវត្តិរបស់ព្រះអង្គនៅពេលក្រោយបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃ ហើយក៏សូមអភ័យទោសរកកំហុសខុសឆ្គងសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយទៀត